ដំណឹងរីករាយដើមខែឧសភានេះខេត្តក្រចេះទទួលបានកូនផ្សោតកើតថ្មីមួយក្បាលនៅអន្លង់កំពីនៅវេលាម៉ោង 9:10 នាទីព្រឹកនៃថ្ងៃទី1ឧសភាឆ្នាំ2024ក្រុមការងារស្រាវជ្រាវនៃរដ្ឋបាលជលផលនិងអង្គការ WWF បានប្រទះឃើញកូនផ្សោតកើតថ្មីមួយក្បាលទៀតនៅអន្លង់កំពីភូមិកំពីឃុំសំបុកស្រុកចិត្តបុរីខេត្តក្រចេះប្រភពពីក្រុមការងារស្រាវជ្រាវនៃរដ្ឋបាលជលផលនិងអង្គការ WWF បានឲ្យដឹងថាកូនផ្សោតដែលទើបនឹងកើតថ្មីនៅព្រឹកនេះគឺជាកូនផ្សោតទី8ដែលបានកើតនៅក្នុងឆ្នាំ2024រដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមអរគុណចំពោះបងប្អូនឆ្មាំទន្លេអញ្ញាធម៌មូលដ្ឋាននិងប្រជាពលរដ្ឋដែលបានចូលរួមថែរក្សានិងការពារធនធានជលផលដ៏មានតម្លៃគួរឲ្យដឹងដែរថាសត្វផ្សោតទន្លេមេគង្គត្រូវបានគេចាត់ទុកថាជារតនសម្បត្តិជាតិមានជីវិតរបស់កម្ពុជាហើយជាប្រភេទផ្សោតមួយប្រភេទស្ថិតក្នុងចំណោម6ប្រភេទនៃផ្សោតទឹកសាបកម្របំផុតដែលនៅសេសសល់លើពិភពលោកហេតុនេះវត្តមានរបស់ផ្សោតកាត់ថ្មីធ្វើឲ្យប្រជាសហគមន៍អាចបង្កើនប្រាក់ចំណូលមួយកម្រិតទៀតតាមរយៈវិស័យទេសចរវត្តមានរបស់សត្វផ្សោតជាកត្តាចង្អុលបង្ហាញមួយអំពីគុណភាពធនធានជលផលនិងគុណភាពទន្លេក្នុងនោះរាប់បញ្ចូលទាំងជីវៈចម្រុះប្រព័ន្ធបរិស្ថានធម្មជាតិដែលផ្ដល់នូវសេវាកម្មអេកូឡូស៊ីក្នុងការទ្រទ្រង់ជីវិតរបស់មនុស្សនិងជីវភាពរបស់សហគមន៍មូលដ្ឋានតាមរយៈវិស័យទេសចរសូមជម្រាបថាក្នុងឆ្នាំ2023កម្ពុជាមានសត្វផ្សោតកាត់ថ្មីចំនួន7ក្បាលប៉ុន្តែបានងាប់ទៅវិញអស់ចំនួន4ក្បាលព្រោះតែជាប់មងរបស់ប្រជាពលរដ្ឋសន្ទូចរណងនិងឧបករណ៍នេសាទមិនស្របច្បាប់ដទៃទៀតដោយក្នុងចំណោមសត្វផ្សោតដែលងាប់នោះមានផ្សោតចាស់ៗមួយក្បាលផ្សោតជំទង់មួយក្បាលនិងកូនផ្សោតចំនួន2ក្បាលបើតាមក្រសួងកសិកម្មបញ្ជាក់ថាសម្រាប់អាយុកាលរបស់សត្វផ្សោតអាចមានជីវិតរស់បានគឺមានចន្លោះ25ទៅ30ឆ្នាំប៉ុណ្ណោះដូច្នេះប្រជានេសាទគួរបញ្ឈប់សកម្មភាពប្រើឧបករណ៍នេសាទខុសច្បាប់ដែលបង្កគ្រោះថ្នាក់ដល់ហ្វូងសត្វផ្សោតទឹកសាបដ៏មានតម្លៃរបស់កម្ពុជាមួយនេះខណៈសត្វផ្សោតបានស្រូបទាញអ្នកទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនក្នុងមួយឆ្នាំមួយឆ្នាំឲ្យមកទស្សនាពួកវាដើម្បីជាប្រភពចំណូលមួយជួយសម្រួលដល់ជីវភាពបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងតំបន់នោះផងដែរ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ